បរមអ្នកកំពុងជិះម៉ូតូត្រូវរថយន្តបែនបុកពីក្រោយកិនធ្លីខួរស្លាប់យ៉ាងអនាធម៍ខេត្តកំពង់ស្ពឺយុវជនអ្នកត្រូវរថយន្តបែនដឹកថ្មកិនបែកក្បាលធ្លីខួរខណៈកំពុងជិះម៉ូតូកាលពីវេលាម៉ោង 2 ថ្ងៃមុនប្រពន្ធបានដឹងថាជនក្នុងគ្រោះឈ្មោះហែឡុងឌីអាយុ27ឆ្នាំមានទិលមិនភូមិព្រៃផ្ដាយឃុំត្រពាំងកងស្រុកសំរោងទងជិះម៉ូតូសេម 125ចំណែកអ្នកបើកបរបង្កបានរកគេខ្លួនបាត់បន្សល់ទុកតែរថយន្តនៅកន្លែងកើតហេតុដែលមានស្លាកលេខ 3A 6គុត 0 52ប្រពន្ធបន្តថាមុនពេលកើតហេតុគេឃើញជនក្នុងគ្រោះឈ្មោះម៉ូតូតែម្នាក់ឯងទៅដើរផ្លេតិកាតលោកមកដល់ចំណុចកើតហេតុក៏មានរថយន្តបានដឹកថ្មមួយគ្រឿងបានបើកបុកពីក